MyTV ឪទៅសំខ្ញុំថាដាក់រៀបឪដាក់ដឹងហ្នឹងអញបាក់ចិត្តពេទ្យឈប់មើលអញបាក់ចិត្តចង់ងាប់ហើយបងលេងបាក់ទេប្រាប់ឲ្យរៀនច្រើនរៀនណាអូអងើយបងវាបាក់ចិត្តនឹងឪពេកហ្នឹងហេអីនោះឆ្ងាយពេកហើយវាខ្លាញ់នឹងមកផ្ទះខ្យល់ខ្យល់អាកាសល្អអត់ទេខ្លាញ់នេះខ្លាញ់ណាខ្លាញ់នេះខ្លាញ់ណាហេទាំងហាត់ថ្ងៃទាំងមកគ្នានេះគ្នាអីអីអីចុះធំបងចុំអើកូនហ្នឹងហើយមកផ្ទះវាល្អអើឯងនិយាយមើលអើឯងដាច់ខ្យល់ឡើយណាហេអើអញងាប់អើឯងហើយខ្លាញ់ងាប់ចង់ងាប់ខ្លាញ់ណាអើអញចង់ងាប់អញងាប់លើទ្រូងកូនក្អៀតអូយអើឯងខ្វះខ្លាញ់ងាប់ហើយអើអញរកខ្លាញ់ស្រួលងាប់អត់ទេទៅអូនគ្រឿនណាមកបុំក៏បានណាណែណែណែដាក់ដាក់ខ្នើយជួយដាក់ចោះគ្នាតិចដល់ហើយសួរឪដល់អត់មានពាក្យសួរអីឲ្យសំផងគាត់អត់មកឯងហើយអូយអានោះបាទអើយ៉ាងតែមើលអើឯងមិនអើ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 ឯងកុំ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 នាំកូនភ័យណាអើអើកុំលេងសើចច្រើនពេកអើណាគប់មើលឥឡូវមានអាសូតកៅម្ដាបងគិតមកឯអញឥឡូវខ្ញុំធ្វើមកទៀតចុំអើអូនក្រឿនមកបូអញ្ចឹងអើអត់ជួយមើលបងអើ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 ឯងអើឯងមកចៃក្នុងខ្លួនឥឡូវបងតេប្រាប់អស់ហើយប្រាប់បងក្រូចប្រាប់អីឲ្យមកជុំគ្នាអស់ព្រោះឪគាត់ត្រូវការសោតធោះឲ្យពេទ្យឈប់មើលហើយនោះអពៅបានគ្រឿងឯងកុំអើស្លាប់ឪចាំនៅការខ្ញុំសិនទៅឪអើយឯងកាន់ឪឯងចង់និយាយអីឪឪទៅឪឪថៃឪថៃកូនឯងអាចកំណត់បងឯងក៏អោអោយ៉ាងហ្នឹងហើយមិនអោអោធូហាអើជួយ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 ភីមទៅមើលទឹកតែទឹកអីក្នុងអោភីមកូនកូនឯងរឺតមិញធូនទ្រូងអោបន្តិចអើទ្រូងណាកាត់អោទ្រូងណានេះក្រឿនមិញទ្រូងណានេះទ្រូងណានេះអោបូមបាទអោខ្ញុំនឹងជួយឪឯងមិនអីដល់ពេលចឹងនេះអើយឥឡូវឪឯងគេថាធ្ងន់យើងអាចរេកពន់ជួយម្លេចបានណាកូនបាទឪយើងឈឺមិនអាចជួយបានអូអេតចាអើឯងចិត្តតែលត់អើចឹងយ៉ាងម៉េចនឹងឪបងបងឯងមិនជួយមើលតិចសោះហ្មងនេះអើយដៃស្ងួតណាស់ណាខ្ញុំឯងផែដៃកូនសាឪឯងណាដៃស្រីបើហ៎អេតរកតែកូនទេកូនទី3នេះឡើយខ្ញុំខ្ញុំជួយរឹតឯអើនេះកូនទី1ដៃស្ងួតណាស់ណាបើអញ្ចឹងអើបើគ្រឹះដៃវាគ្រើមដៃដៃខ្ញុំស្រាលអើអត់ទេដៃណាគេអើដៃណាគេអេតកាមុនអត់គេថាឯងកភិមធ្នោមកអើឥឡូវកូនមានតែចេះទេមិនអើហៅចាស់ចាស់មកជួយសោតធေါ်អើមកក្រោចខ្ញុំខ្ញុំហៅអស់ហើយហើយពីភូមិទីទៀតគាត់ជើញមកអើក្រោចទៅណាក្រោចហ្នឹងឯងបាត់បងក្រោចមួយបងជើញមួយហើយគាត់ថាគាត់មកដល់ចិត្តដល់ហើយឆ្ងាយហើយចាំតិចអើតិចជាងក៏មកដល់ហើយបងក្រោចអូមើលជើញអំបាទជើញបាទអូមើលអូមិញអើយអូបងប្អូនអូនអើអើបាទអូយសុំខោឲ្យពូម៉ាជើញជើញបាទតាក់ស៊ីមកអរគុណឲ្យគេអូនមានហើយណែអូនអើយណែអូអរគុណមីងណែតាក់ស៊ីឯងស្គាល់គ្នាអត់អឺម៉ាអញតលាវអាចារ្យហ្នឹងអើតួឯងនិយាយគេហ្នឹងអាពួកម៉ាក់ពួកម៉ាក់ឲ្យឯងហ្នឹងតលាវពីមុនគាត់លេងនិយាយគេជាមួយខ្ញុំហ្នឹងហើយអើតលាវនេះអំតយនេះខាងនេះអើបងអើយស្គាល់ខ្ញុំដែរនេះស្ទៀតស្ពាល់មួយតើអើយឺតជាងពីមុនស្បែកអូយស្គាល់ខ្ញុំដែរអីអើតយអើគាត់ទៅចាំអូមអញឃើញអត់កុំមាត់ស្ដាប់គាត់និយាយខ្ញុំសូមប្រាប់អើយមកបាទអឺមិនអើកាលនៅកន្លោះខ្ញុំលួចស្រឡាញ់តយអូយបធូរអើយបធូរអើយលបងហើយជូនណាស់ឲ្យកុំប្រាប់តោះឥឡូវចាស់ហើយធ្វើអីកើតលបងអូមអញតយអើយឥឡូវអីអូថាអូថាអូមអញជិ
ai lưu to lưu nằm ba ngược chứ có vậy ai mà chạy không ấy mệt phe ai ai nhớ chạy gì vậy ai khinh bong phôi mong ai kia cầm láng quên nhá ai ai bắt anh bắn thôi anh anh chẳng bắn anh kia lâu làm là nhau chạy mau ơi chẳng ơi mà chạy ông mà chạy nè lục à cha thôm môn nhom sang kha tới cũng à slap phụ mà cũng ơi mà giấy mà ừ sâu đi ơi thằng 20 nít tí thế nó ừ nhom chẳng sđap bọt ai ừ bọt sâu thoa ừ ừ ừ ơ chăm thoa ừ chăm khỉ sâu chăm khỉ sâu nãy sâu tí nó anan nô rô anh ăn vô vô anh ăn anh ăn đây nè anh nô có chén luôn có chọc sạp thua ờ mà ê lạnh ờ mà mày chàng mày sốt mà clear ừ ờ clear sốt ná clear sốt đấy ờ tê đạch chả lâu chả luôn chả ăn anh luôn chả ăn ồ nó khơi nhai mình niêng con mùi nên nên mình niêng luôn về thlọp sốt thlọp prum ấy ờ bánh nhóm môn nó sao bố hay nó ồ hồi bố mình bố ấy bê nó ấy luôn ấy ấy luôn sâu tới chẳng bóng chú ý chết hát đây chất tao sâu đó chẳng sẵn bỏ ôm của mày tăng chất á ờ bà nhà ơi chẳng bóng chú ý chết hát đây nó ôn chô ôi sâu tao bóng chú ý chết hát đây nó ôn anh sâu tao xuống mà yô vô chieng 20 liên hay hay ơ គាត់ទៅហើយដំណាក់កាលគាត់ទៅមុខហើយអត់មកក្រោយវិញទេជិះពាក់លុយ8គេហើយយក20លានណាបងអញ្ចឹងយើងមានបងប្អូនយើងយើងរៃគ្នាជួយគាត់ទៅណាបងយើងអ្នកតិចអ្នកតិចទៅណាយើងកាត់មិញនេះនាងកាត់អញកាត់ប្រសាសអញថាទៅអត់ពឹងទេហើយតែកតែកបាត់ហើយទៅអត់អីទេអូនយ៉ាងណា20លានរត់មុខឥឡូវយើងគិតម៉េចនេះអើយអស់ច្រើនលេសអើយចាំយើងគិតយើងធ្វើបុតសិនណាមែនទេបងមើលភីនេះមិនទេអត់ទេធ្វើម៉េចទេគាត់អើយបងក៏អត់សូវដើរបាននៅចិត្តអឿងណាអូនបងលុយហ្នឹងយើងរៃនេះសិនណាបងណាអត់ម៉េចមិនយើងចាច់សិនហ្នឹងចាំឲ្យយើងមិនចាច់ហ្នឹងហើយចាចាំមិនម៉ាច់ចាំនិយាយនេះក្រោយអត់តែនិយាយគ្នាទៀតដល់លើកំបាននិយាយបងអាបងទី2គាត់ឲ្យឡៃសន្លោះសន្លោកអឿងបងក្រោយកូនស្រឡាញ់យ៉ាងណាអើយបងខ្ញុំធ្វើអញ្ចឹងមកយីជុំដែរបងអើយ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 ជួយឲ្យខ្ញុំបងអូអូអើយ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 ដាច់ចាល់មកហើយស្លាប់ហើយទៅស្លាប់មកជួយមកទៅអូទឹកនាងបាទដាច់ដាច់ចាល់ហើយនៅនៅនៅនេះទៅអំតយនេះផ្លែតអូយតាក់ស៊ីឲ្យអញឲ្យអើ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 យខ្ញុំខ្លៃបែអើយប
ចាឡើយបងហើយបងបកក្រៀមចាំកាត់កាលកូនណេះទុកដាក់រៀបប៉ុនរៀបទៀនអូយតាក់ស៊ីហើយអាយុខ្លីដល់ឋានៈហ្នឹងនរអ្នកមេក្រូមកហើយនោះមេក្រូហ៎មេក្រូអេពូមិនមេក្រូទេស្អីគេស្អីគេមានហ្នឹងងាំងចូលជ្រះធ្វើអីគេហ្នឹងអ៊ុញោមស្លាប់ពងអពូហ៎អ៊ុញោមស្លាប់សាក់មួយទៀតហ៎ចា ไอ้ปู่ไอ้มาวินาวินัยน้องปู่គាត់អ្នកថាមិនអូគាត់អ្នកខ្ញុំឯងបានមករោងទៀតហើយចំតែមកវិចាក់មីក្រូខ្មោចគេនេះពូឯងពីអាការនេះសល់ឥឡូវមកស្លាប់មួយទៀតហើយអើបាច់រកឲ្យឆ្ងាយទេអាចផ្កាសល់ពីគេនឹងដាក់មកអីផ្កាសល់តោះអាឡូតោះនឹងថាបងឯងត្រូវការរោងមីក្រូអីទេខ្ញុំមានមីក្រូបាទបាទជម្រាបចំទាំងអស់ឥឡូវយើងរៀបចំធ្វើបន្តទៅចៅឥឡូវនេះជួយចាក់មីក្រូចាក់អី អូនអើយើងតាំងឆ្លាប់ទៅរុកថតស្អាតត្មងស្អាតឥឡូវអើអូនថាដួងវិញ្ញាណកម្មលោកពុកទៅកាន់សុគតិភពចុះបងខ្ញុំសុំមកអើតិចមើនឹងអើយើងហ្នឹងឥឡូវចេះគ្រឿនបាទក្រូចឥឡូវបងទៅនឹងសុំបងឲ្យស្លាប់ហើយមានអីទេកុយសិនណាបងយើងគិតថាការបន់ ការគាត់បនសពបានអធិកអធមដែរមិនចឹងវារវល់ពេកចាឥឡូវ7ថ្ងៃខ្ញុំចង់ធ្វើរៀងធំទេហើយភៀវ200តុកមកបាទឥឡូវសំខាន់ដល់ឥឡូវសំខាន់យើងគិតលុយកាក់អារឿងមីក្រូគេចង់ផឹងគេកាក់បនគាត់សិនមកឲ្យលុយគេផ្សាយអូចៃរឿងមីក្រូរឿងមីនេះល្អណាស់ចាំមើលហាងមីក្រូគេមកសិនចាប់ចាញ់អស់ហើយលុយគេមកសាហើយគាត់មកសាសិនចាំយើងគិតធ្វើបនប៉ុន្តែគាត់មកចលាទៀត យើងគិតឲ្យគាត់មកវាក់មកវាក់សិនហ្នឹងថ្ងៃបនខ្មោចហ្នឹងណាចាអាយ៉ាយើងគិតបិល់ថ្ងៃទៀតអងាយសួរអឺម្នាក់ម្នាក់ធ្វើបនឲ្យបិទទូរស័ព្ទអស់ហើយអីទៀតថ្លៃមែនណាមែនបាត់ទេអមិនលបុយពេកទូរស័ព្ទអស់ថ្មពីមែនឲ្យមានគ្រីព្រីអីខ្លះផងអមអីអាទឹកកុំចេះនិយាយខ្ញុំព្រីហ្វាយហ្វាយឲ្យទៅថ្ងៃហ្នឹងអមហ្នឹងអមហ្នឹង ម៉េនអស់ម៉ានប៉ែតសិបម៉ឺនអូនអ៊ុយថ្លៃម៉េចចូលឲ្យខ្លះពូមានប៉ុណ្ណាណាឲ្យមកហ្វ្រីជើងអីមួយអមអមអញចេះមកកុំចូលដល់80ម៉ឺនអីអមឲ្យធ្វើម៉ុយអីណែមានអូនគួយសិនពូមេបងទៀកទាញណាចាញ់មេនអាលីមដាច់បាត់ចង់និយាយថាអញចូលតម្លៃតិចមកថ្ងៃមកថ្ងៃក្រោយបើប្តីខ្ញុំមិនទេមិនយកអមឯងទៀតធ្វើម៉ុយអីហេបាទអូនម៉ាន់80ម៉ឺនអូន80ម៉ឺនចាក់ចាញ់អីគេអូន ឥឡូវយើងបានមកវាចូលប៉ុនហើយថ្លៃចុងភៅ7លានហើយចាត់ចែងអីចាត់ចែងយកម៉ៃក្រូអញហ្នឹងថ្លៃចុងភៅ7លានហើយមកមីក្រូហូបបួនមុខបានមីក្រូត្រូវហើយអរគុណអ្នកពូបាទអរគុណកាត់ពូស៊ីបយកហ្នឹងថ្លៃផឹកដល់10000ទៀតហើយចាពូចាបាទថ្លៃផឹកដល់10000ទៀតតើហើយប៉ុនខ្មោចខ្ញុំមានប្រាក់គេផឹកបងអីហ្នឹងឯងគេឲ្យមកយកគេឲ្យ10000 អមហ្មងខាញ់ច្រឡំទេអាណាគេផឹកឲ្យគេទៅអូនខ្ញុំយកខ្ញុំនិយាយមកវិញឆ្ងាយអញដាក់ផឹកអ្នកមីក្រូពូហ្នឹងឯងអ្នកបបួលថ្លៃមីក្រូអញអរគុណមីក្រូម៉ានពូមីក្រូអញមលៀនមកថ្ងៃមិនពូមីក្រូណាមលៀនចាក់ចម្រោះហែងចាក់ចម្រោះទៀតពេលអាការនឹងយើងអត់បាននិយាយតម្លៃគ្នាយើងមកលៀន មលៀនបងប្អូនឯងកើតយកមីក្រូមកមានមីក្រូអត់មានអគុយឡើយកាត់មកអាខ្លែអគុយអស់90ម៉ឺនដែលទីអាអគុយផ្ទះខ្ញុំតដែលណានៅសល់តែ10ម៉ឺនទេខាងឯងណាបងអរគុណច្រើនឥឡូវចេះបងតោះអរគុណណាពូឥឡូវចេះបនពុកម៉ែមិញចំណាយអស់ប៉ៃណាអូនអស់បាននៅសល់ហើយជា2លានទេបងសល់2លានហើយឥឡូវនឹងបនពេលថ្ងៃនឹងយើងគិតថាធ្វើអស់ក្នុង30លានទេទៅឥឡូវយើងនិយាយបងប្អូនយើងសុំកាត់មួយអាណាងាប់ទៀតជួយមីក្រូអញទៀតណា
บ่าดอกขมิ้นงี้งอไปปู่สามสับเลี้ยนมาเนี่ยแต่ប្រាំលៀនចង់គ្រប់ហ្នឹងបាទមានបងប្អូនយើងយកជួយលៀនហ្នឹងអត់អីខ្ញុំជួយបានបើតែប្តីខ្ញុំនៅឆ្ងាយចាឥឡូវយើងអើចុះបាទបងក៏ចាប់ដៃចូលឯងមកចាប់អាចចូលឡើយបងទៅពីដើមបាននិយាយមួយយើងឯណាបងឯងនិយាយរឿងលុយធ្វើបុណ្យអើដល់គាត់យំអោបរូបថតមកបងបងអើស្លាប់ទៅស្លាប់ទៅពេលអើស្លាប់ហើយនៅតែរូបថតទៅអោបរូបថតទៀតនេះបងបងបងអាគិតគូររឿងធ្វើបាត់អើលុយទូទាត់សិនមកអ្នកម៉ាននេះបលលៀនឯងធ្វើបានហើយនោះចំមកចៃនេះបងអ่ะច្រឡប់ហើយមកចៃនេះអើយបងតែគាត់នឹកអើពេកគាត់ថាអើប្រាក់ឡើងមកនេះបងមកនេះមកនេះមកនេះលើចេះបាទគាត់ថាអត់នេះទេដៃកែអើនោះយើងសេរីបាទខ្ញុំហ្នឹងហើយលើមិនចាបងមិនសួរនាំគាត់ទេគាត់អញ្ចឹងក៏អើហ្នឹងខ្សល់5លាន5លានបង5លានហើយលុយដុល្លារហ្នឹងវា100,000ដុល្លារហើយយើងចែកគ្នាទៅណាចែកគ្នាទៅសមអាចធ្វើប៉ុណ្ណឹងគាត់អត់ថាកធនអត់ធំទៅចែកអីគេខ្ញុំនិយាយរឿងលុយកាក់អើគាត់ខំគាត់ចិត្តទុកចែកកូនហ្នឹងបងអីគេអត់ទេបងឯងស្លាប់សិនទៅបងអត់អីទេបងខ្ញុំបងអត់អីដឹងខ្លួនវិញហើយលើអូសល់អត់ទេបងឥឡូវរៃគ្នាម្នាក់7លានធ្វើបុណ្យឲ្យ7ថ្ងៃបាទបាទអត់អីទេ7លានអត់អីទេមើលលុយអូសល់រហូត50អត់មានអូសល់ទេអត់មានលុយទេទេទាំងអស់នេះអូយទៀតអុយខ្ញុំមកចិត្តមកខ្ញុំលែងភ័យអីដឹងបងឯងហើយល្បិចបងឯងធ្វើមកអត់តែនិយាយរឿងលុយធ្វើបុណ្យស្អីដល់បងឯងធ្វើល្បិចយំអប់ពុកថតស្លាប់ស្លាញ់អើចារ៉ាគេមិនស្លាញ់អើគ្រប់គ្នានេះហ៎បងខ្ញុំធ្វើមាសអស់ហើយហ្នឹងអូយមាសអីបងឯងបិចេញបានតាអីបងឯងសិតតកូនសាច់កូនឈាមឪពុកម្ដាយស្លាប់ដល់ពេលគាត់ស្លាប់គាត់ឲ្យលុយតិចតួចបងឯងគាត់ឲ្យរៃរៃគឺបងឯងគឺយំស្លាប់យំស្លាប់ទាំងហ្មងបងឯងអើនៅរស់ស្លាញ់បងឯងជាងគេហើយបងឯងធូរធារជាងគេអញ្ចឹងបងឯងមកខំមកទៅអីបងខំមកទៅអីបើមកចឹងក៏ដែរយំយ៉ាងគេលោរួយខ្លួនខ្ញុំអត់មានទៀមទេបងរួយទេធ្វើបន់ស្ដាយអើធ្វើបន់ឲ្យអ្នកមានគុណណាបងយើងធ្វើបន់ទាំងអស់គ្នាទៅបាទធ្វើតាមលទ្ធភាពមានតែទៀមទេពីបងទេបើបងធ្វើចឹងពេកបងមិនបាច់ចូលក៏បានដែរបងពួកខ្ញុំ3អ្នក4អ្នករឿងនេះក៏បានដែរបងអីបងចូលបងចូលចឹងអរគុណណាស់ឲ្យបងប្អូនរបស់គ្នាចូលអរគុណច្រើនចប់